អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទឹកចិត្តឪពុកនិកកូនកូនពេញលោកអុកញ៉ាឌួងឆាយសូមការអនុញ្ញាតពីលោកជំទាវដេតម៉ាលីណាធ្វើរឿងពិសេសមួយនេះជូនកូនកូនចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមរំលឹកឡើងវិញថានៅរុស្ស៊ីថ្ងៃទី13ខែធ្នូឆ្នាំ2020កន្លងទៅនេះអ្នកប្រើប្រាស់បណ្ដាញសង្គមមានការផ្ញើផ្អើលខ្លាំងមែនទែនបន្ទាប់ពីឃើញភរិយាលោកអុកញ៉ាឌួងឆាយបានបង្ហោះសារជាសាធារណៈដែលធ្វើឲ្យផ្ទុះមានការចាប់អារម្មណ៍ខ្លាំងពាក់ព័ន្ធនឹងការប្រកាសលែងលះគ្នាបើយោងតាមគណនីផ្លូវការរបស់លោកជំទាវដេតម៉ាលីណាគ្រប់គ្នាស្គាល់ថា គឺជាភរិយារបស់លោកអុកញ៉ាឌួងឆាយបានបង្ហោះសារសរសេររៀបរាប់ប្រាប់ឲ្យដឹងពីការលែងលះគ្នាប្រកាសថាលែងមានអ្វីពាក់ព័ន្ធនឹងគ្នាទៀតហើយចាប់ពីពេលនេះតទៅមូលហេតុពិតប្រាកដនៃការលែងលះគ្នាមហាជនមិនបានដឹងច្បាស់នោះឡើយចង់ទៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះមានទុកលំបាកចំណុចណាមួយហើយទើបធ្វើឲ្យលោកជំទាវដាច់ចិត្តលែងលះគ្នា យ៉ាងណាមិញក្រោយពីបានលែងលះគ្នាអស់រយៈពេលប៉ុន្មានថ្ងៃមកនេះស្រាប់តែនាថ្ងៃទី 25 ខែធ្នូឆ្នាំ 2020 ដែលជាថ្ងៃបុណ្យណូអែលគេឃើញគណនីលោកអុកញ៉ាឌួងឆាយបានបង្ហោះប្រាប់ឲ្យដឹងពីការទៅជួបកូនកូនដោយសុំការអនុញ្ញាតពីអតីតភរិយាក្នុងនោះផងដែរលោកអុកញ៉ាឌួងឆាយក៏បានសរសេរប្រាប់ឲ្យដឹងថារីករាយថ្ងៃបុណ្យណូអែលណា ពូមីងបងប្អូនទាំងអស់គ្នា Happy Merry Christmas 2020ថ្ងៃនេះសូមការអនុញ្ញាតពីគាត់មកផ្ទះយកកាដូមកឲ្យកូនកូនខានជួបកូនកូនជិតមួយសប្តាហ៍ហើយនឹកណាស់គ្រាន់តែឃើញរូបភាពនិងសារអស់ទាំងនេះភ្លាមធ្វើឲ្យមហាជនជាច្រើនបានបង្ហាញអារម្មណ៍និងមតិភាគច្រើនបានលើកឡើងថាចង់ឲ្យលោកអុកញ៉ានិងលោកជំទាវត្រូវគ្នាវិញ ជួបជុំគ្រួសារដូចដើមមិនចង់ឃើញពួកគាត់បែកបាក់គ្នាបែបនេះឡើយមានរឿងអ្វីដែលតោះគ្នានោះសូមដោះស្រាយហើយបញ្ចប់វាដោយសន្តិវិធីមិនចង់ឃើញពួកគាត់បែកបាក់គ្នាឡើយចាបន្ទាប់ពីលែងលះគ្នារួចយើងឃើញថាថ្ងៃនេះគឺជាលើកទី1ហើយដែលលោកអុកញ៉ាឌួងឆាយសុំការអនុញ្ញាតពីអតីតភរិយាសុំជួបកូនកូនដោយបានយកកាដូពិសេស ក្នុងថ្ងៃបុណ្យគ្រីស្មាស់នេះទឹកចិត្តឪពុកយ៉ាងណាក៏នៅតែស្រឡាញ់កូនទោះបីជាបែកបាក់គ្នាជាមួយភរិយាក្តីប៉ុន្តែកូនលោកអុកញ៉ានៅតែនឹងតែចង់ជួបដដែលចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានរឿងមួយទៀតដែលតេតតងទៅនឹងប្រពន្ធមកពីធ្វើការហត់ ជាត្រីខ្លោចឲ្យប្តីហុំស្រាប់តែប្តីនិយាយមួយម៉ាត់ធ្វើឲ្យប្រពន្ធស្រក់ទឹកភ្នែងចាថាតើពាក្យសម្តីស្វាមីមួយម៉ាត់នោះនិយាយបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាម៉ាក់របស់ខ្ញុំជាអ្នកចំអិនម្ហូបអាហារឲ្យគ្រួសារហូបជាប្រចាំថ្ងៃថ្ងៃមួយម៉ាក់បានត្រឡប់មកពីធ្វើការទាំងនឿយហត់អស់កម្លាំងប៉ុន្តែម៉ាក់នៅតែធ្វើម្ហូបឲ្យពួកយើងញ៉ាំដូចរាល់ដងពេលហូបបាយម៉ាក់បានលើកចានត្រីដែល
កនឹងនិយាយថាម៉េចចំពោះត្រីខ្លោចដែលម៉ាក់ធ្វើនេះប៉ុន្តែប៉ាមិនបាននិយាយអ្វីឡើយហើយក៏យកត្រីមកទទួលទានតាមធម្មតារួចក៏បែរមកសួរខ្ញុំថានៅសាលារៀនយ៉ាងម៉េចដែរថ្ងៃនេះខ្ញុំនៅចាំបានថាម៉ាក់បាននិយាយសុំទោសប៉ាសម្រាប់ត្រីជៀនខ្លោចនោះហើយខ្ញុំកាន់តែមិនភ្លេចចម្លើយរបស់ប៉ាដែលគាត់បាននិយាយថាអូបងចូលចិត្តត្រីក្រៀមក្រៀមអញ្ចឹងឆ្ងាញ់ណាស់ម៉ាក់វាយប់បន្ទាប់មកខ្ញុំក៏មានសំណួរមួយដែលចេញពីក្នុងចិត្តថាប៉ាប៉ាចូលចិត្តត្រីខ្លោចមែនអត់ប៉ាអង្អែលក្បាលខ្ញុំហើយក៏តបខ្ញុំវិញថាម៉ាក់កូនធ្វើការហត់ពេញមួយថ្ងៃហើយគ្រាន់តែត្រីខ្លោចមួយវាមិនធ្វើឲ្យអ្នកណាកើតអីទេតែពាក្យសម្ដីរករឿងគ្នាទៅវិញទេដែលធ្វើឲ្យមនុស្សយើងមានបញ្ហាជាមួយគ្នាក្នុងរឿងនេះអត្តន័យអប់រំបង្ហាញយើងឲ្យដឹងថាជីវិតមនុស្សយើងពោពេញដោយកំហុសហើយម្នាក់ម្នាក់ក៏មិនបានកើតមកល្អឥតខ្ចោះនោះដែរខ្លួនយើងផ្ទាល់ក៏ធ្លាប់មានកំហុសនិងមិនមានអ្វីល្អណាស់ណាជាងអ្នកដទៃដែរតែអ្វីដែលយើងរៀនសូត្របានពីជីវិតនេះគឺការទទួលយកកំហុសឬភាពខ្វះខាតគ្នាទៅវិញទៅមកក៏ដូចជាការរីករាយនឹងទទួលយកចំណុចខុសគ្នារវាងមនុស្សម្នាក់ម្នាក់
ឺជារឿងសំខាន់ក្នុងការរក្សាជីវិតគ្រួសារឲ្យមានក្តីសុខនិងស្ថិតស្ថេរយូរអង្វែងត្រូវចេះអត់ឱនឲ្យគ្នាទៅជីវិតក្នុងគ្រួសារពោពេញដោយសុខសុភមង្គលចាអត្តបទមួយនេះគឺពិតជាធ្វើឲ្យគ្រប់គ្នារំជួលចិត្តណាស់ភរិយាជាត្រីខ្លួនស្វាមីបែជាមិននិយាយស្ដីអ្វីមានតែនិយាយថាបងចូលចិត្តត្រីក្រៀមក្រៀមចឹងបើសិនជាប្តីខ្លះប្រហែលជាខឹងប្រពន្ធបោកចានបោកឆ្នាំងពេញនឹងហើយមើលទៅចំណែកឯពាក្យមួយឃ្លាដែលចាក់ដោតធ្វើឲ្យប្រពន្ធស្រាប់ទឹកភ្នែកនោះគឺប្រពន្ធធ្វើការហត់ពេញមួយថ្ងៃហើយគ្រាន់តែត្រីខ្លូចមួយវាមិនធ្វើឲ្យអ្នកណាកើតអីទេអត្តបទនេះពិតជាមានអត្ថន័យអប់រំខ្លាំងណាស់សម្រាប់គ្រួសារដើម្បីឲ្យមានសុភមង្គលត្រូវចេះអត់ឱនឲ្យគ្នាយល់អំពីស្ថានភាពពិនចាហើយតើតោងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា